Hey, but so far, come can play the ball, man. You take. Yeah, it's gonna be a bit sad and by behind June the dollar daddy. June could stop to make the ball LG GC. Oh, but it's all sad, man. Then can live a little on some mind, yeah, side. But you murder and I think I murder and punish. បាទតើតើចូលទៅមានតែប្រមាណ100គ្រឿងទេដូចជាប្រហែលជា200គ្រឿងទេបាទមកតាន់តាន់មកមិនតាន់គឺរងចាំជើងក្រោយតែមិនងាយទេបាទ LG G6 នេះគឺថាយូរយូរបានចូលម្ដងទេបាទតម្លៃគឺពិសេសគឺត្រឹមតែ65ដល់75ដុល្លារសម្រាប់បងប្រុសបងស្រីលោកតាលោកយាយលោកពូអ្នកមីស្រីស្អាតប្រុសស្អាតសុភីបរិសុភីនារីទាំងឡាយអាចអញ្ជើញមកមើលតាន់នៅហាងក៏បានផងដែរខកបំណងមិនខកបំណងធានាថាលោកអ្នកពេញចិត្តមួយទឹកស្អាតដូចថ្មីអែមតែម្ដងបាទបាទមានច្រើនពណ៌ច្រើនជម្រើសអាចរើបានបាទ LG G6 នេះគឺងាយស្រួលនៅក្នុងការមើលវីដេអូលេង Facebook ជាពិសេសអ្នកដែលចូលចិត្តលេង game បាទនិយាយឲ្យចំភាសាសាមញ្ញមួយចឹងទៅគេហៅថាបាទលុយតិចក៏អាចប្រើបានដែរទៀតទៅនឹង smartphone ដតៃ LG G6 នេះក៏មានលក្ខណៈពិសេសច្រើនជាពិសេស scan ក្រយ៉ៅដៃបាទភ្ជាប់មកជាមួយគឺពិតជាអស្ចារ្យសម្រាប់អតិថិជននៅក្នុងការប្រើប្រាស់បាទមកមិនទាន់ប្រយ័ត្នស្ដាយក្រោយណាបាទជាពិសេសសម្រាប់សុភីនារីយើងបាទបាទ LG G6 នេះគឺថ្មកាន់ល្អមែនទែនបងប្អូនដែរឥឡូវកំពុងប្រើទូរស័ព្ទទំនើបដែរហើយបើណាចង់បានទូរស័ព្ទមួយទៀតទុកគ្រាន់និយាយបាទកុំអោបបាក់ស្រាក់ថ្មអូខេប្រើ LG G6 មួយទៅតែមិននិយាយអូមួយថ្ងៃមួយថ្ងៃគឺល្មមតែម្ដងសំខាន់គឺវាស្អាតបាទស្អាតស្អាតតាតាHello. Hello. Hello. Thank you.